ផលិតផលថ្មីរបស់គ្រឿងលួងកាន់តែជួយគ្រប់គ្រងនិងផ្សព្វផ្សាយមុខម្ហូបខ្មែរជាមួយនឹងភាពជោគជ័យនៅលើទីផ្សារទាំងក្នុងស្រុកនិងបណ្ដាប្រទេសមួយចំនួនទៀតនោះបច្ចុប្បន្នក្រុមហ៊ុន Sabara Bay Food បានបន្ថែមនៅផលិតផលថ្មីរបស់ខ្លួនចំនួន7មុខផ្សេងទៀតដោយបានសម្ពោធដាក់លក់ជាផ្លូវការកាលពីល្ងាចថ្ងៃទី16ខែមិថុនាឆ្នាំ2024ក្រោមវត្តមានឯកឧត្តមបណ្ឌិតតាន់មូនីវ៉ាន់អនុប្រធានសភាពាណិជ្ជកម្មកម្ពុជាព្រមទាំងបណ្ដាអ្នកតំណាងដៃគូសហការក៏ដូចជាមេចុងភៅល្បីៗជាច្រើនអ្នកទៀតនៅផ្សារទំនើប Eon Mall សែនសុខអ្នកស្រីបានមានប្រសាសន៍ថាយើងមានផលិតផលដើមចំនួន4ដែលជាជំហានដំបូងហើយនៅមានរឿងជាច្រើនទៀតដែលយើងអាចធ្វើដើម្បីបង្កភាពងាយស្រួលក្នុងការចម្អិនម្ហូបខ្មែរដែលប្រជាជនខ្មែរចូលចិត្តទទួលទានប្រចាំថ្ងៃចំពោះការបង្ហាញផលិតផលថ្មីចំនួន7មុខនេះគឺដើម្បីឆ្លើយតបទៅនឹងសំណើរបស់អតិថិជនដែលជាអ្នកគាំទ្រជាពិសេសក៏ជាការបង្ហាញពីភាពរីកចម្រើននៃផលិតកម្មរបស់ Sabara ដែលជាប្រភពនៃការគាំទ្រវត្ថុធាតុដើមជាកសិផលរបស់កសិករក្នុងស្រុកអ្នកស្រីបន្ថែមថាផលិតផលថ្មីរបស់យើងរួមមានគ្រឿងម្ជូរគ្រឿងកកូគ្រឿងឆាបាយគ្រឿងខគោនិងផលិតផលអាហារសម្រន់រួមមានដំណាប់ស្វាយដំណាប់ម្នាស់គ្រាប់ស្វាយចន្ទីទាំង3មុខនេះមាន10រសជាតិផ្សេងទៀតក្រោមជាហោនំដែលជាផលិតផលនិងកែច្នៃពីកសិផលនៅក្នុងស្រុកមានគុណភាពនិងសុវត្ថិភាពធ្វើយ៉ាងណាឲ្យអ្នកទទួលទានទទួលបាននៅរសជាតិដើមបែបខ្មែរពិតពិតគួរក៏សម្គាល់ថាបច្ចុប្បន្ននេះគ្រឿងលួង Sabara មិនត្រឹមតែមានទីផ្សារទូលំទូលាយនៅក្នុងស្រុកប៉ុណ្ណោះទេខណៈដែលក្រុមហ៊ុនបានបំបីទីផ្សារនៅតាមបណ្ដាប្រទេសអភិវឌ្ឍន៍និងជឿនលឿនមួយចំនួនទៀតដូចជាប្រទេសជប៉ុនអាមេរិកនិងត្រៀមនាំចេញទៅប្រទេសស្វីសនិងកូរ៉េដោយប្រទេសស្វីសអាចនឹងក្លាយជាច្រកចូលដ៏សំខាន់ទៅកាន់ទីផ្សារខាងប៉ែកអឺរ៉ុប